ទឹងធ្លាក់រយៈពេលប្រមាណថ្ងៃជាប់ជាប់គ្នាបណ្ដាឲ្យជន់លិចផ្លូវថ្នល់ផ្ទះសំបែងមួយចំនួននៅភូមិឆែបកាតឃុំឆែបមួយស្រុកឆែបខេត្តព្រះវិហារ ស្រុកឆែបខេត្តបសៃនុខេត្តព្រះវិហារដែលមិនបានដែលមិនបានឲ្យមានការរងរងគ្រោះហានិភ័យអ្វីនោះឡើយបើលោកចាប់កុយប្រធានមន្ត្រីធនធានទឹកនិងអតតយុងក៏បានជំនុំនឹងថានៅថ្ងៃទី2ខែឧសភានេះចំនួនទឹកភ្លៀងឡើងដល់ទៅកម្ពស់112ដល់2ម៉ែត្របាទសូមប្រកាសឲ្យបងប្អូនប្រុងប្រយ័ត្នជាបាទជាប្រចាំ ព្រោះភ្លៀងបាទព្រោះទឹកភ្លៀងនៅតែធ្លាក់បន្តបន្តនោះទេបាទកម្ពស់ទឹកនឹងកើនឡើងហើយដូច្នេះហើយសូមបងប្អូនប្រុងប្រយ័ត្នឲ្យមែនតើបាទព្រោះថាទឹកមានកម្ពស់ខ្ពស់បំផុតបាទជាពិសេសគឺក្មេងតូចៗងាយនឹងរងគ្រោះថ្នាក់ណាបាទសូមចូលរួមការពារទាំងអស់គ្នាជៀសវាងការកើនឡើងជាយថាហេតុណាមួយបាទយ៉ាងនេះជារឿងរ៉ាវមួយដែលថាបាទគឺនៅក្នុងភូមិឆែបខេត្តបាខាងកើត បាទឃុំឆែបមួយស្រុកឆែបខេត្តព្រះវិហារមានការជន់លិចភូមិមួយហើយកំពួតតាំងធ្វើការឡើងខ្ពស់ហើយជាពិសេសបងប្អូនដឹងស្រាប់ចំពោះការជន់លិចនៅពេលដែលជន់លិចហើយគឺអាសត្វអសិរពើសត្វអវ័យទាំងឡាយគឺមានហើយយន្តការឆ្នៃឲ្យបងប្អូនទាំងអស់គ្នាមេត្តាប្រុងប្រយ័ត្ននៅពេលដែលមានភ្លៀងដែលថាតំបន់ទឹកលិចណាបាទការពារកូនតូចៗកុំឲ្យមានការលងការពារសត្វអសិរពើកុំឲ្យមកជាយីបងប្អូន ចឹងសូមមេត្តាប្រុងប្រយ័ត្នមែនទែនចំពោះបញ្ហាទាំងនេះបាទព័ត៌មាននេះដែរគឺមានតែប៉ុណ្ណេះទេបាទសូមអរគុណសូមជម្រាបលា